អូខេនឹងហើយសួស្តីអ្នកទាំងអស់គ្នាចឹងថ្ងៃនេះគឺយើងជួបគ្នាម្ដងទៀតហើយអូខេនឹងថ្ងៃនេះគឺខ្ញុំធ្វើការលេងឌូជាមួយនឹងប្រូរត់ GK ឌូ VS Sport អូខេនិយាយទៅ2-4ហ្នឹងហើយហើយវាជា custom ថ្មីរបស់ខ្ញុំឥឡូវគឺខ្ញុំលេងអញ្ចឹងហើយតែថាវាអត់ខកអីពីអាចាស់ឯងគាត់ថានិយាយឲ្យខ្លីទៅគឺបន្ថែមរាមដៃមួយទៀតសម្រាប់លេងហ្នឹងហើយតែថារាមកដាលអញ្ចឹងលោតអញ្ចឹងណាហើយរាមច្អល់ខ្ញុំនៅប្រើបាញ់ដែរបើពីមុនខ្ញុំលេងអារាមច្អល់ហ្នឹងទាំងលោតទាំងបាញ់អូខេអញ្ចឹងអរគុណពេលខ្ញុំនិយាយថាឥឡូវនេះខ្ញុំលេងរាម5គាត់គាត់ជិះឆ្ងល់ហើយថាទៅលេងមិនអឺនិយាយទៅសម្រាប់អ្នកលេង iPad គាត់បានគាត់ដឹងអ្នកខ្លះទៅលេងរាម6អូខេហើយខ្ញុំលេងអាកើតឯ6អូខេនឹងឲ្យសំខាន់កន្លែងនេះគឺអត់មានអ្នកចុងអញ្ចឹងស្រួលដែរ2-4ដែលថាខ្ញុំអត់សូវហ៊ានឆ្លើយទេព្រោះអីលេងអានេះមិនទាន់ស្ទាត់ផងតែសំខាន់គឺខ្ញុំលេងអញ្ចឹងរហូតហើយហ្នឹងហើយលេង custom ហ្នឹងព្រោះអីខ្ញុំលេងនឹងអា custom ហ្នឹងឡើង2ថ្ងៃហើយនឹងដល់ពេលខ្ញុំដាក់អាដូចដើមវិញលេងឡើងកើបដល់ទៅពេលអញ្ចឹងអាមិនបាច់ទេអានេះក៏មិនកើតអានោះចេះបន្តិចអានេះចេះបន្តិចតែថាលេងច្បាស់ទាំងអស់ហ្មងដល់ពេលអញ្ចឹងអត់ធំលេងអាហ្នឹងទេឲ្យស្ទាត់អាហ្នឹងហ្មងទេណាមួយវាអត់ខុសគ្នាទេនិយាយទៅអត់ខុសពីអាមុនទេតែថាតែមួយឡើយយើងធ្វើការលូតយកបោះរបរលេងឲ្យខ្លួនហ្នឹងអីជួយអេហេមកកាប់ធ្វើខ្ញុំមកឃើញមែនតើមកមុខបែបបាយយ៉ាងណាយ៉ាអេហេអូខេទៅឲ្យ custom ហ្នឹងវាដែលថាម្យ៉ាងដែរទៅខ្ញុំអត់ចាំបាច់ខ្លះអាដៃច្អល់ហ្នឹងដែលថាត្រូវប្រើឲ្យដូចមុនឯងមុនដែលថាដូចត្រូវប្រើវារហូតហ្មងលោតផងទាំងចុចបាញ់ទាំងលោតត្រូវលោតឲ្យខ្លះបដូរមកក្រោមចុចបាញ់អានេះអញ្ញាញ៉ៃទៅពេលឥឡូវគឺខ្ញុំលេងអញ្ចឹងមានអារម្មណ៍ថាខ្លួនឯងស្រួលម្យ៉ាងដែរតើទេហ្នឹងហើយនឹងអញ្ចឹងអានេះជាវីដេអូសម្រាប់ custom ថ្មីរបស់ខ្ញុំហ្នឹងនិយាយថារឿង custom លេងហ្នឹងមិនបាច់សំខាន់តាមណាតាមបណ្ដៃសំខាន់យើងលេងមិនស្រួលគិតថាលេងអញ្ចឹងអាចបាញ់ល្អយើងដាក់អញ្ចឹងទៅហេឡូយហេអូមនុស្សមកសលានទៀតអូនខឹងមកទីញាក់ទៅលើភ្នំអូឆ្ងាយអុយទួនមួយសានកែទៅបាត់ស្អីគេម៉ានអ្នកអវកតនឹង3យោ3ត្រូវហើយបាញ់ទៀះនេះខ្ញុំបាញ់មួយហើយលើទួលមិន2គេយីឆ្ងាយមែនស្មានតែគៀនទៀះមិញថាទៅរកបាញ់មិញទៅស៊ីប៉ែនឹងមួយសិនយកនិយាយខ្ញុំមានបញ្ហាត្រង់ទៅអីត្រង់ទៅនេះចាក់ទូរស័ព្ទរបស់ខ្ញុំវាហ្នឹងថាដូចវាចង់ខូចមិនដឹងខ្ញុំមិនដឹងដែរចូលនេះអឺពីអេ
អូចុញអេអត់ធ្វើអីនេះអើអូកើតតោះ3នាក់មានមួនកាន់វាអើយចលាក់ញ៉ាំចောင်းតន់អត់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 អត់កម្មយើងទេហ្នឹងអញ្ចេះការពារផ្លោកខ្លួនឯងឲ្យគេបាញ់តាមហ្នឹងអញ្ចឹងហើយប្រូគាត់ដាក់ឈ្មោះរត់ GK ហ្នឹងតាមពិតប្រូមីហ្នឹងឯងអ្នកទាំងអស់គ្នាស្គាល់ខ្ញុំលេងពីមុននិយាយទៅតាំងពីអេពីសូតទី2ទី3ទៅទីម៉ានខ្ញុំបិទបាត់វាជាទីម៉ែទី3ស្អីទី16អញ្ចឹងយ៉ាងមានគាត់អូវាយទីមីអូវាយទីរាយអូអេហ្នឹងហើយអូខេសំខាន់ឥឡូវគឺយើងយកអីគ្រប់អស់សិនអីត្រូវលេងអីត្រូវអីសំខាន់ឈាមហើយនឹងកូកាក្របវាលើសពីល្មមអីវានិយាយទៅវាមិនមែនថាมันគ្រប់ទេវាទៅជាលើសវិញហ្នឹងនេះប្រើអេអរល្អជាងបានរះកបរះអូខំអេអូលេងភីចានស្កបរះគេគេថាហេបរហូតអើយខ្ញុំអត់យល់ដុល្លារមួយនិយាយទៅអាអេអូហ្នឹងតែគេថាស្កបរះគេទៅវាបើតអាមកគ្រាប់ណាគាត់ខុសតែថាស្កបហើយខ្ញុំអស់អានេះចុះក្រោមមកស្កបចុចអារះហើយខ្ញុំអស់ពវិសចុះក្រោមទៅវាអត់ខុសមកគ្រាប់ហ្មងទៅព្រឹតដាច់ចឹងទៅគេថាយើងហេតុពីចានតែខ្ញុំបាញ់វាយ៉ាងជួបខ្មែរទាំងអីអាសានិយាយថាហេតុហេតុអឺខ្ញុំអត់យល់បើថាខ្ញុំហេតុគាត់ថាទៅខ្ញុំអត់ថាអីតែសំខាន់ខ្ញុំប្រាប់ឲ្យដឹងគឺខ្ញុំអត់បានហេតុទេហើយខ្លះទៅនិយាយថាយើងអេមបតអីណាខ្ញុំអត់ស្គាល់អេមបតហ្នឹងស្អីផងនិយាយឲ្យខ្ញុំមិនខ្ញុំមិនដឹងគេធ្វើម៉េចផងតើឡានកិនឯងមិនបាញ់ឯងណាឲ្យយើងឈរកណ្ដាលវាលទៅអីបាទខ្ញុំចង់កិនអូខេដាច់តិចមកធីមមិញឥឡូវខ្ញុំកំពុងរកអាធីមមួយទៀតធីមដែលបាញ់មួយធីមហ្នឹងហើយចាដាច់យកមកវិញព្រោះបើសិនជាមិនមានធីមហ្នឹងមិនចេញសញ្ញាបាញ់គ្នាមើលសាកសពដល់ពេញហ្នឹងអស់ហើយយើងសំខាន់យើងហើអីសិនហ្នឹងហើយអមឈាមមើអីខែមទៀតចូលមកឆ្ងាញ់មក3ខៀលហើយអត់មានបានបាញ់ឯងមកគ្រាប់ហ្នឹងឥឡូវខ្ញុំបាន7ខៀលហើយមនុស្សនៅសល់17នាក់អញ្ចឹងចាំខ្ញុំយកទាំង17ខៀលហ្នឹងឲ្យមើលជុំនិយាយលេងឯងទៀត0ស៊ីខ្ទេចអស់ហ្នឹង17ហ្នឹងរស់តែខ្ញុំមួយឯងខ្ញុំរត់ចូលកណ្ដាល0អង្គុយចាំផឹកកូកានៅនោះនិយាយទៅឃើញខ្ញុំកាន់ shotgun អញ្ចឹងអ្នកនរគ្នាថាឆ្ងល់មិនខ្ញុំអត់រើស W អញ្ចឹងគេខ្ញុំបាញ់ W កើតទេហ្នឹងហើយអ្នកថាខ្ញុំបាញ់ទៅខ្ញុំខ្មាស់ខ្លួនឯងហ្មងបាញ់ទៅដូចមិនមិនដូចត្រលន់ឯងអា W ខ្ញុំកាន់មកដល់ថ្ងៃឯងនិយាយត្រង់ទៅខ្ញុំមិនមែនជាគីឡូ W ឯងខ្មោចយកឯង
ខ្ញុំបាយកើតទេដល់បយូខ្ញុំចេះតែលេងទៅពីទេបតមួយជាតិចូលមកទៅជួបទាំងចឹងឆ្ងាញ់ហ្មងខ្ញុំមិនរើសដល់បយូគេមកបតនេះកាន់ shot កាន់ពីដល់យូមួយអុក5ក្រមួយបតបតគេទុកទៅបាញ់បតគ្នាគាត់នងឲ្យគ្នាគាត់គ្នាគេអត់យល់ទេដូឡាទៅញោមមានសាំងចាក់ហងសូមអើយសាំមកមក2បាញ់4គឺងាប់ចោលរហូតខ្ញុំនៅតែឯងទៀតហ្នឹងងាប់ចោលខាងដំបងបែកមីអត់ប្រយោជន៍មែនសាំមកនៅតែឯងលេងរឿងឆ្លើយបាទឯងនិយាយខ្ញុំលេងខ្ញុំបើកឡានអីដែរកោគេអញ្ចឹងមើលគេបាញ់ខ្ញុំមកចូលផ្ទះទៅផ្ទះសម្រាប់យើងគប់បងគប់អីរាយឲ្យគេដើរជន់ហើយយើងបាញ់ដល់វាបាញ់ឈ្នះគេអញមែនទេវតាទេចូលបាញ់គេក្រៅវា14និយាយថា14យើងស៊ីគេបានណាស់គេចុះគេឡើងពូនទៅណាពូនទៅណោះទៅគឺបាន64ទល់មុខណាបាញ់ចឹងមិនថាឲ្យគ្រូបាញ់ណាទេហូបបាញ់មិនត្រូវមិនឈ្នះគេទេជឿខ្ញុំនិយាយមែនមានតែបើសិននិយាយថា4នាក់ហ្នឹងបាញ់យើងមិនត្រូវហ្នឹងហើយ4នាក់ណាចេះលេងទេក្មេងខ្ញុំចេះលេងហ្គេមតែខ្ញុំទើបចេះលេងណាស់ហ្នឹងខ្ញុំទើបចេះលេងណាខ្ញុំទើបចេះលេងតាំងពី season 1មកហ្នឹងហើយហើយហើយនិយាយលេងហ្នឹងឯងខ្ញុំនិយាយទៅខ្ញុំលេងតាំងពីកាលហ្នឹងមែនតាំងពីអូបតហ្នឹងតាំងពីខ្ញុំនៅដូចអាម្នាក់អីដែលខ្ញុំកំពុងបាញ់ហ្នឹងកាលហ្នឹងខ្ញុំលេងអញ្ចឹងអូផ្លិចប្រាប់មិញខ្ញុំស្កោព្រះអញ្ចឹងហើយនឹងសេរីស្កោព្រះអញ្ចឹងគេថាយើង hack អាកាន់ AR15 តំណាក់ភ្លើងជាងខ្ញុំវាថាយើងស្កោខ្ញុំជុំបែរគេស៊ីអត់ទាន់ទៀតបែរមើលបោះសោះទៅឯងជឿផ្ដាច់ទុកចាំឲ្យគ្នាគាត់មកជួយបើដាច់ map តាមពិតគ្នាគេខ្ញុំឃើញនៅកន្លែងឡានក្រហមដាច់ map បាញ់ចំអូនជាអ្នកមកយកអូយច្បាស់មើលអេប៊ីបៃក្បាលអីប៊ីបៃក្បាលបៃក្បាលហើយតែអត់ទាន់ងាប់អីជួយតិចមួយអីបាត់ជួមកនេះអត់យល់ទេអេខេច្បាស់មើលវ៉ាវកឡូប្រូអូខេយ៉ាប់យ៉ាប់តិចមិនកើតទេមកនេះតោចបានហ្នឹងយកក្បាលមួយទៅរះហែមិនផ្លែ30ក្របខ្ញុំផ្លែ30ក្របខ្លាំងក្របបាញ់តាមទីបាញ់គេត្រូវយោហោចណា2ក្របហ្នឹងអើយយល់ទេយល់ទេច្បាស់យ៉ាងហ្នឹង AK សងចូលមកមែនគីឡូគេអ្នកបាញ់ AK ឆ្ងាញ់ហ្មងខ្ញុំនិយាយមែនហ្នឹងស្គាល់ហើយបាញ់ប៉ះអញអីដូចហិតហ្នឹងល្អល្អមកអ្នកកាន់ AK យើងថាមិនឲ្យតែអ្នកកាន់ AK ល្អទេខ្ញុំនិយាយថាអ្នកកាន់ AK ហើយពួកបាត់ស្ទាត់គាត់បាញ់កាន់ AK វាយ៉ាងល្អជាង M14 អមអីទៀតកាន់ M14 ថាម្លើបាញ់ឈ្នះ AK គីឡូគេច្បាស់ដូចគ្នាដល់ AK បាញ់ឈឺជាងតែ AK គាត់វាលោតហូ51ទៀតកុំញេញ៉ៃអូនធ្លាក់ក្រមបាត់
មែនធ្លាក់នេះវាឲ្យមកក្រមហ្មងយើងជួនអាគៀននោះយូរវិញផ្លាស់កន្លែងនៅម្ដុំបាទនេះអាប៉ែនេះច្បាស់អើយអើអើយក្បាលចិត្ត3ទៀតឯងអឺតស្អីច្បាស់ហ៎មកឃើញបອດលោតទេនោះជិលបាញ់បອດហើយខ្លាចងប់អានឹងបាញ់ច្បាស់យ៉ាងងប់ហើយមើលបອດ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 ទៅណាគេនោះគេទៅស៊ីបອດនេះគេលោតចុះអត់ដឹងគេគិតអីទេអូអរេធីមនឹងច្បាស់តែមួយច្បាស់តែមួយនៅដើមឈើនោះបើប៉ុន្មានអ្នកនេះដូចចេញមកដូចស្តៀងស្តៀងបອດមិញអញ្ចឹងមែនស្តៀងបອດហើយលែនគាត់អត់សូវចេះលេងអញ្ចឹងសំខាន់ញោមអត់មានមួកពាក់ហ្នឹងមកគ្របកណ្ដាលក្បាលងាប់ចុយមែនលើយស៊ីផៃអាប់យល់ហើយរែហើយចង់អស់ខ្សែសំគ្របហើយរត់គេចសិនដូរកន្លែងអត់ទេផត់ផត់រហូតច្បាស់ច្បាស់មកមើលសិនអាប៉ែមួយជីឡានមកមិញវាចង់មកធ្វើស៊ីខ្ញុំហ៎យើងចង់វាគ្នាគេជួយដល់យូមិញទុកឲ្យមួយថាខ្ជិលផ្ដាច់វាជួយបានដល់បានមែនវាសាលានេះអូយ៉ាគេរត់ចង់ធ្វើស៊ីខ្ញុំហ៎យាមផ្លូវវាមួយអានេះអានេះអានេះយើងឆ្លើយយើងគេជីកចូលតឯងមកមកនេះអាបងនេះឡំអានេះអាយុប្អូនគេហើយគេអានេះអានេះអេហឺមកសងំរួមអីនៅនឹងទីបានមុខពាក់វិញគេគេមកគេស្ដាប់ចម្រៀងនៅនឹងយកអេអិនបាញ់អាមួយនោះសិនបាញ់អេអេអរ15ដូចបាញ់វាអត់ដូចអត់កំរើកផងអឹមអេអេអេអិនឯងជូបអេអិនម្ដងមើលបើអូខោអីចុយមកនេះតអេអិនម៉ែនអានេះជីវិតវាថ្លៃចុយមកតអេអិនបាញ់វាងប់អេអរ15បាញ់វាចង់1000ក្រមហើយអត់ងប់បាញ់អន់ចុយមកឯងលេងហ្គេមដល់ហើយយល់ទេមានមុខមានអីពាក់អីណាក្បាលគូអីណាយល់មែនអីចុយមកគេឡើងហ្នឹងហើយឥឡូវខ្ញុំនិយាយអាបញ្ហារឿងឡើងបន្តិចអ្នកនរអគ្នាធ្លាប់ជួបដូចខ្ញុំអត់យើងធម្មតាយើងសេរីយើងលេង1 5 1 4អីយើងនៅកលៀតដបងណាកលៀតដបងអីចាំលោតបាញ់គេលោតអុកគេយកឲ្យឡងយកអីចឹងណាស្រាប់អត់លោតលោតគេរត់មកជិតដល់លោតទៅតោងឡើងអីណាអើយតោងឡើងដូចតែឲ្យគេបាញ់អូខ្ញុំជួបអញ្ចឹងច្រើនដងហើយមែនតើទោះមិនគឺយើងនៅតែមិនធ្លាប់ទេគឺដឹងថាអង្គនៅកលៀតហ្នឹងក៏លោតដើរទៅមុខបន្តិចវាឡើងទៀតយើងដឹងហើយតែធ្វើម៉េចបើពេលត្រូវលេងទៅវាអញ្ចឹងអាណាដឹងអីមនុស្សសំមួយស្មើហ្មងបាទស៊ីបុំអូយទៅលើអាយ៉ាគេលោតចុះគេលោតចុះមិនលាត់លឹបពីកបៃស្អាលើផ្ទះចុះគឺកើបតែយីខ្លាច់ងប់គេហើយយើងលេងនេះលេងផឹកមែនតើផឹកព្រលឹមហ្មងគេព្រលឹមកាត់ព្រលឹមកាត់ព្រលឹមអូខេអញ្ចឹងហ្នឹងហើយសំខាន់ខ្ញុំមិនដឹងថាឈ្នះគេអត់ទេអ្នកនគេនៅណាអីយ៉ាអេគូប៊ូមអីចាំប៊ូមផ្ទុះសិនអ
tiếng ngọt nhóm ấy. Ok, nâng ấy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 , nâng cứ nhóm mê đập vào nâng với. Nhâm xin khâm ấy, nâng ấy, nâng pinh chất video mùi ní, ok, chẳng dừng chăm chút nâng video cao ấy chứ. Goodbye.